សួស្តីបងប្អូនទាំងអស់គ្នាឃើញថារដូវកាលនេះរដូវកាលត្រីហើយក៏ជារដូវកាលផ្កាស្ដៅផងដែរអញ្ចឹងហើយថ្ងៃនេះខ្ញុំបានរើសយកមុខម្ហូបមួយមុខដែលតាក់ទងនឹងផ្កាស្ដៅមកបង្ហាញជូនដល់បងប្អូនទាំងអស់គ្នានោះគឺត្រីអណ្ដែងអាំងទឹកត្រីអំពិលទុំបើសិនជាបងប្អូនចង់ដឹងថាមុខម្ហូបមួយមុខនេះមានរសជាតិឆ្ងាញ់កម្រិតណាអញ្ចឹងកុំភ្លេចទៅតាមដានទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាដំបូងខ្ញុំចាប់ផ្ដើមអាំងត្រីជាមុនសិនហើយនៅពេលអាំងត្រីបែបនេះនឹកឃើញកាលនៅពីក្មេងបងប្អូនដែលយើងអាំងត្រីនៅតាមវាលស្រែហើយញ៉ាំបាយនៅតាមវាលស្រែដែលបាយរបស់យើងវេចខ្ចប់ជាមួយនឹងស្លឹកចេកចាស់ចាស់ពីដើមគាត់ហៅថាវេចបាយសនំបងប្អូនបងប្អូនខ្លះធ្លាប់ជួបហើយបងប្អូនខ្លះប្រហែលជាអត់ធ្លាប់ស្គាល់ទេមើលទៅចំពោះការអាំងត្រីបងប្អូនអាចថែភ្លើងទៅតាមនឹងបានកុំឲ្យប្រើភ្លើងខ្លាំងពេកឬក៏តិចពេកហើយចំពោះត្រីអណ្ដែងផងដែរបើកាលណាបងប្អូនប្រើភ្លើងខ្លាំងពេកអាចនឹងស្រក់ខ្លាញ់ហើយឆាបឆេះហើយអាចត្រីរបស់យើងឡើងពណ៌ខ្មៅមិនសូវជាស្រស់ស្អាតទេបងប្អូនឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើទឹកត្រីអំពិលទុំរបស់យើងម្ដងចំពោះទឹកត្រីអំពិលទុំថ្ងៃនេះមុនដំបូងខ្ញុំចាប់ផ្ដើមកិនខ្ទឹមសខ្ទឹមក្រហមហើយនិងម្ទេសយើងកិនឲ្យម៉ដ្ឋបែបនេះមកបងប្អូនដើម្បីទុកយកទៅធ្វើទឹកត្រីរបស់យើងចំពោះទឹកត្រីវិញយើងធ្វើតាមដំណាក់កាលមួយមួយអញ្ចឹងហើយដំណាក់កាលទី1ខ្ញុំកិនខ្ទឹមសខ្ទឹមក្រហមជាមួយម្ទេសឲ្យម៉ដ្ឋជាមុនសិនឥឡូវនេះចូលដល់ដំណាក់កាលទី2ហើយបងប្អូនហើយចំពោះដំណាក់កាលទី2នេះគឺយើងចាប់ផ្ដើមកូរស្ករត្នោតរបស់យើងហើយចំពោះស្ករត្នោតនេះខ្ញុំប្រើមួយកូនចានធំដែរយើងកូរឲ្យឡើងក្លិនឈ្ងុយនិងពណ៌ឡើងក្រហមបន្តិចហើយចំពោះភ្លើងវិញបងប្អូនអាចថែភ្លើងកុំឲ្យខ្លាំងពេកបើយើងប្រើភ្លើងខ្លាំងអាចនឹងធ្វើឲ្យស្កររបស់យើងខ្លោចហើយនៅពេលដែលស្កររបស់យើងឡើងពណ៌រាងក្រហមល្អហើយឈ្ងុយល្អហើយយើងចូលដល់ដំណាក់កាលទី3គឺយើងថែមខ្ទឹមដែលយើងកិនរួចនោះបងប្អូនយើងយកមកកូរឲ្យឡើងសព្វល្អហើយក្លិនក៏ឡើងឈ្ងុយល្អទើបយើងបន្ថែមគ្រឿងទេសផ្សេងៗបន្ថែមទៀតនៅពេលដែលយើងដាក់ខ្ទឹមសខ្ទឹមក្រហមយើងចូលហើយយើងកូរចុះឡើងរហូតដល់ស្កររបស់យើងឡើងក្លិនឈ្ងុយល្អបែបនេះទើបយើងបន្ថែមជាមួយនឹងទឹកអំពិលទុំមួយកូនចានទៀតចាំបញ្ជាក់ប្រាប់បងប្អូនថាទឹកអំពិលទុំខ្ញុំប្រើមួយកូនចានស្មើនឹងស្ករត្នោតមួយកូនចានប៉ុនគ្នាហើយបន្ទាប់មកបន្ថែមជាមួយអំបិលកន្លះស្លាបព្រាបាយប៊ីចេងមួយចុងស្លាបព្រាបាយរួចហើយបន្ថែមជាមួយនឹងទឹកត្រីចំពោះទឹកត្រីខ្ញុំដាក់មួយកូនចានតូចហើយយើងកូរចូលគ្នាឲ្យសព្វមករួចហើយបន្ថែមទឹកបន្តិចបងប្អូនបន្ទាប់ពីយើងបន្ថែមទឹករួចហើយយើងក៏រំងាស់ទុករហូតដល់ទឹកត្រីរបស់យើងរាងដាច់ទឹកបន្តិចហើយរាងខាប់ល្អល្មមដែលយើងចង់បានហើយសិមដាក់ចុះនៅពេលដែលយើងរំងាស់ទឹកត្រីរបស់យើងទុកមួយសន្ទុះហើយបងប្អូនឃើញថាពណ៌ឡើងស្អាតមែនទែនហើយក៏រាងខាប់ល្មមហើយដែរបានន័យថាទឹកត្រីរបស់យើងដាច់ទឹកល្អអញ្ចឹងហើយយើងក៏អាចចាប់ផ្ដើមដាក់ចុះបានហ
ើយនៅពេលដែលដាក់ចុះបងប្អូនអាចទុកឲ្យត្រជាក់បន្តិចហើយអាចបន្ថែមជាមួយនឹងខ្ទឹមក្រហមម្ទេសហើយនឹងស្លឹកខ្ទឹមបន្ថែមចូលទៀតបានប៉ុន្តែបើបងប្អូនអត់ចូលចិត្តខ្ទឹមក្រហមបងប្អូនដាក់ត្រឹមតែស្លឹកខ្ទឹមក៏បានដែរឥឡូវនេះទឹកត្រីរបស់យើងក៏បានរួចរាល់ហើយត្រីក៏បានឆ្អិនរីឯស្ដៅកំពុងតែរង់ចាំដើម្បីផ្ទាប់ជាមួយនឹងត្រីហើយនឹងបន្លែស្រស់ៗរបស់យើងផ្សេងៗទៀតហើយនៅពេលដែលយើងផ្ទាប់ជាមួយគ្នាគ្រប់មុខហើយជាលក់ជាមួយនឹងទឹកត្រីអំពិលទុំរបស់យើងគឺមានរសជាតិឆ្ងាញ់មែនទែនបងប្អូនអញ្ចឹងហើយបងប្អូនកុំភ្លេចសាកល្បងចម្អិនតាមរបៀបដែលនាងខ្ញុំបានបង្ហាញនេះទាំងអស់គ្នាណា